សេកាបងលឺគេថាអនឯងឈ្មោះហើយគេដាក់ឈ្មោះខ្លួនឯងមិនចឹងអូន រឿងហ្នឹងខ្ញុំមកនិយាយយូរហើយខ្ញុំទៅអ្នកមួយ comment ដែលគេអត់ពេញចិត្តខ្ញុំមកច្រើនមែនតើគេថាខ្ញុំរាល់ថ្ងៃហ្នឹងដើរហាងហ្នឹងគឺដើម្បីតែឈរឈ្មោះគេទេមិនមែនហាងខ្លួនឯងទេ ចឹងហ៎ ហើយរបៀបថាធ្វើលយធ្វើរឹកអីចឹងណា អូ អេអញមួយថ្ងៃមួយថ្ងៃអញប្រឹង promote ណាអញលក់មួយថ្ងៃមួយថ្ងៃអញអត់បានស្មាននឹងបងថ្លៃហាងហងអញ promote លុយតាំងប្រហែលហ្នឹងគឺយកដាក់ហាងអស់ហើយណាតែឡើងយកឈាមអញខ្លួនអញគ្មានមកឲ្យអ្នកណាចូលឈ្មោះគ្មានមកឲ្យក្បាលអត់ដឹងក្បាលបានទេខ្ញុំចាំចឹងហើយលុយជួនកាលបងហាងគេខ្វះទៀតលក់ជួនកាលបានច្រើនជួនកាលបានតិចចឹងទៅលក់ថ្ងៃលក់បាន1លានគ្រាន់តែក៏បានចូល1លានជាងក៏មានដែរ អូ អត់មកយើងចូលឈ្មោះចូលឈ្មោះឲ្យគេហ្នឹងអាណាគេឲ្យមកអាអ្នកចូលឈ្មោះឲ្យចូលឈ្មោះនេះទេមួយថ្ងៃមួយថ្ងៃបុករហូតមកយកតបលឺភ្លឺដល់ល្ងាចមួយថ្ងៃដេកបានតែ2ម៉ោងឯងម៉ោង9មកដល់ហាងគេខ្លួនឯងទាំងអស់ខ្លួនឯងទាំងអស់ហើយមកនិយាយថាឲ្យចូលឈ្មោះហើយខ្មោច បងវាអត់យល់ថាឈរឈ្មោះហ្នឹងបងអត់យល់អាពាក្យឈរឈ្មោះឈររឿងអីគេបងអត់ទៅយល់អូន មានន័យថាដូចគេគិតថាហាងហ្នឹងមិនរបស់យើងទេគេអ្នកឲ្យយើងធ្វើ ធ្វើជំនួសបើហាងជំនួសទៅ លុយគេអ្នកបងអ្នកអី អូចឹងហ៎ បងរាល់ថ្ងៃហត់ចង់ឈួតជួនកាលលើកគេវាគេជេរទៅជេរទៅតែបោកវាលុយបង ហើយហើយចុះរឿងបំណុលអនឯងមិនលើមិនឡើយអូន ទៅ50000ទៀត 50000ដុល្លារទៀតអូយស្មាតូខ្ញុំមិនដែលស្គាល់រសជាតិ50000ដុល្លារកាន់ដៃលោកហើយពាក់គេសិតតែ50000ដុល្លារអញ្ចឹង ខ្ញុំខ្ញុំអស់ឡើងលានជាងបង មួយលាន គាត់ឡើងនិយាយកុំឲ្យគេជ្រៅខ្ញុំក៏ចាញ់បោកគេអស់ប្រហែល20 40ម៉ឺនហ្នឹង និយាយខ្ញុំទៅអូយស្មាតូណែឃើញតែឃើញតែគាត់ធ្វើ content នៅក្នុង Facebook ល្អល្អមើលតែពេលខ្ញុំមកផ្ទាល់មកផ្ទាល់ស្មាតូចុះហើយមិនតែប៉ុណ្ណោះលក់ដាច់ទៀតនេះខ្ញុំមកជួយទៅកផ្ទាល់មកជួយនេះឥឡូវខ្ញុំមកលេងខ្ញុំមកជួយញ៉ាក់យល់នេះអត់យល់ សាប៊ូដកខ្លួនណាស់សិនខេកំពុងតែផ្ទុកក្នុងទីផ្សារមែនតើបងប្អូនអើយមួយដបត្រឹមតែ4ដុល្លារ16000រៀលតែប៉ុណ្ណោះអូយសាប៊ូដកខ្លួនណាស់សិនខេបងប្អូនគឺមានពីរក្លិនមានក្លិនពេញប៉ោះនិងក្លិនក្រូចបងប្អូនណាអាចរកទិញបានគ្រប់តំណាងចាយចាយទូទាំង25ខេត្តក្រុងផងដែរ យល់ អានេះអើយអ្នកខ្លះថាចេះសំណោះហាលក់ដាច់ទៀតប្រឹងអាអឺរបូតស្ទូនពីនេះ អត់ទេមកឃើញតយ៉ាងមែនដាច់ទៅហាបងប្អូនដាច់ហាមែនតើនេះខ្ញុំមកផ្ទាល់បងប្អូនអើយ។